ខ្ញុំមើលវីដេអូនេះហើយមនុស្សប្រុសគ្មានថ្ងៃយល់ទេមនុស្សប្រុសគ្មានថ្ងៃយល់ទេថាមនុស្សស្រីឆ្លងកាត់អីខ្លះនៅពេលដែលពពោះហើយនៅពេលដែលបង្កើតកូនពេលយប់ឡើងអ្នកខ្លះកូនរើខ្លាំងគាត់អត់បានគេងនៅក្នុងវីដេអូនេះចុះគឺកូនរើខ្លាំងមែនតើអូនរើខ្លាំងមែនតើគាត់គេងអត់ស្ងប់ទេគិតថាបិទភ្នែកនេះគេងស្ងប់អត់ទេគឺអត់លក់ទេគេលក់ទេកូនធាក់ខ្លាំងហើយអ្នកខ្លះទៀតចាំងក្លិនចាំងអីក្អួតអ្នកខ្លះទៀតស្គមរីងរៃពេលកណាត់កូនអញ្ចឹងបានខ្ញុំនិយាយថាប្រុសអត់អាចឆ្លងកាត់ទេអញ្ចឹងបងបងប្រុសដែលជាស្វាមីពេលខ្លះគួរយកចិត្តកយានៅផ្ទះមានប្រពន្ធដែលគាត់ពូធំនៅផ្ទះជួយយកសាគាត់ជួយធ្វើកិច្ចការនៅផ្ទះហើយផ្ដល់ពេលវេលាឲ្យគាត់ឲ្យច្រើនព្រោះដោយសារតែគាត់មានផ្ទៃពោះអញ្ចឹងអឺអារម្មណ៍ប្រែប្រួលហើយពេលដែលកូននៅក្នុងពោះគឺអត់ស្រួលដូចនៅពុទ្ធទេទេម៉ាស៊ីននេះគឺជាប្រភេទម៉ាស៊ីនវងសបោហើយចំពោះម៉ាស៊ីននេះគឺគេ viral ខ្លាំងមែនទែននៅខាងប្រទេសក្រៅគេទុកឲ្យក្មេងៗគាត់បាក់ដកដង្ហើមពេលគាត់គេងឯងព្រោះអីពេលដែលក្មេងៗគាត់អាសាគឺគេច្រើនចង់ឡើងសបោអញ្ចឹងទៅគេប្រញាប់បងវាកុំឲ្យអូនគាត់បាក់គេងពិបាកដកដង្ហើមពេលគាត់គេងហ្នឹងគឺពិបាកដកដង្ហើមមិនឲ្យតែគាត់ដាសាយអញ្ចឹងសម្រាប់ម៉ាស៊ីននេះនៅណាណា Toy Store មានលក់ហើយម៉ាស៊ីននេះគឺអត់ថ្លៃទេបងបងតម្លៃវាគឺធូរថ្លៃមែនទែននៅណាណា Toy Store អញ្ចឹងបើសិនជាអ្នកនរគ្នាចង់បានឯងអាចទៅតំកាន់ណាណា Toy Store បាន។